ខ្ទឹមក្រហមនិងទឹកឃ្មុំព្យាបាលក្អកតាមធម្មជាតិប្រើគ្រឿងផ្សំនៅក្នុងចង្ក្រានបាយវិធីធ្វើចិតខ្ទឹមក្រហម1ស្ដើងដាក់3ទៅ4ស្លាបព្រាទឹកឃ្មុំសូមលាយជាមួយគ្នាឲ្យសព្វគ្របឲ្យចូលជាតិរយៈពេល2ថ្ងៃសម្រាប់យកខ្ទឹមចេញរួចញ៉ាំមួយល្ព្រាជាមួយទឹកក្តៅ2ទៅ3ដងមួយថ្ងៃសូមធ្វើទទួលទានទៀតបើសិនជាក្អកនោះវាមិនបាត់ខ្ញុំសូមថ្លែងអំណរគុណដែលបានមើលវីដេអូរបស់នាងខ្ញុំ